ប្រទេសទាំងដប់នៅក្នុងពិភពលោកដែលបានបំពុលបរិយាកាសផែនដីខ្លាំងជាងគេនៅពេលដែលផែនដីកាន់តែមានការវិវត្តទៅមុខមនុស្សកាន់តែមានការរីចម្រើនហើយការរីចម្រើនរបស់មនុស្សតែងតែប៉ះពាល់ទៅដល់បរិយាកាសរបស់ផែនដីជាពិសេសនោះគឺនៅក្នុងសម័យទំនើបបដិវត្តឧស្សាហកម្មជាបន្តទៅនេះសូមអញ្ជើញលោកអ្នកទៅស្គាល់ប្រទេសចំនួនដប់នៅក្នុងពេលសប្តាហ៍នេះ ដែលជាប្រទេសគេធ្វើចំណាត់ថ្នាក់ថាបានបំពុលបរិយាកាសខ្លាំងជាងគេតាមរយៈការបញ្ចេញឧស្ម័នកាបូនឌីអុកស៊ីតឬក៏ឧស្ម័នកាបូនិកគូជម្រាបថាតួលេខហើយនឹងឈ្មោះប្រទេសដែលមានក្នុងវីដេអូនេះគឺយកតាមរបាយការណ៍ដែលគេបានសិក្សានៅក្នុងឆ្នាំ2019តាមប្រទេសទាំងដប់នោះគឺជាប្រទេសណាខ្លះហើយបានបញ្ចេញឧស្ម័នពុលកាបូនិកទៅក្នុងបរិយាកាសប៉ុន្មានតោននៅក្នុងមួយឆ្នាំសូមអញ្ជើញទស្សនាជាបន្តដូចតទៅ Borei Mekong Land, một tẻ sát đặc kỳ. Chấm nát thang tị đáp, Prote Indonesia. Indonesia, cứ chi Prote đại đi chấm rán bụi, nâng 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 bọn Asia khỉ. Prote ní, sắp thang ngay miền bình chế chốn chừng bí rô chá sắp bây lên nè. Tám rô bài ca nâng nâng chân nàm bí bọn nạp ra môn, Prote Indonesia, bàn mình chân Usman Kabunik, ประมาณជា 600 ដល់ 500,000 តោនចំណាត់ថ្នាក់ទី9ប្រទេសអារ៉ាប៊ីសាអូឌីតអារ៉ាប៊ីសាអូឌីតក៏ជាប្រទេសដែលមានឧស្សាហកម្មរីចម្រើនផងដែរស្ថិតនៅក្នុងតំបន់មជ្ឈិមបូព៌ាសប្តាហ៍ថ្ងៃប្រទេសនេះមានប្រជាជនជាង 25 លានតោនចំណាត់ថ្នាក់ទី8ប្រទេសកូរ៉េខាងត្បូងច្បាស់ណាគឺជាប្រទេសដែលមានឧស្សាហកម្មរីចម្រើនប្រទេសនេះស្ថិតនៅក្នុងតំបន់អាស៊ីខាងកើតមានប្រជាជនជាង 50 លាននាក់នៅក្នុងមួយឆ្នាំបើតាមរបាយការណ៍ក្នុងឆ្នាំ2019នោះកូរ៉េខាងត្បូងបានបញ្ចេញឧស្ម័នកាបូនឌីកបំពុលបរិយាកាសចំនួន 720,000 តោន ចំណាត់ថ្នាក់ទី7ប្រទេសអ៊ីរ៉ង់អ៊ីរ៉ង់ជាប្រទេសនៅក្នុងតំបន់មជ្ឈិមបូព៌ាសប្តាហ៍នេះមានប្រជាជនជិត90លាននាក់តាមរបាយការណ៍ក្នុងឆ្នាំ2019អ៊ីរ៉ង់បានបញ្ចេញឧស្ម័នកាបូនឌីកបំពុលបរិយាកាសចំនួន 620,000 តោនចំណាត់ថ្នាក់ទី6ប្រទេសអាល្លឺម៉ង់អាល្លឺម៉ង់គឺជាមហាអំណាចដែលមានឧស្សាហកម្មរីចម្រើននៅក្នុងតំបន់អឺរ៉ុប បច្ចុប្បន្នប្រទេសអាល្លឺម៉ង់មានប្រជាជនសរុបជាង80លាននាក់នៅក្នុងឆ្នាំ2019មហាអំណាចអឺរ៉ុបមួយនេះបានបញ្ចេញឧស្ម័នពុលកាបូនិកទៅក្នុងបរិយាកាសចំនួន 620,000 លានតោនចំណាត់ថ្នាក់ទី5ប្រទេសជប៉ុនជប៉ុនគឺជាប្រទេសដែលស្ថិតនៅក្នុងតំបន់អាស៊ីខាងកើតក៏ជាប្រទេសក្បែរខាងរបស់កូរ៉េខាងត្បូងដែលជាប្រទេសបញ្ចេញឧស្ម័នកាបូនិកដ៏ច្រើនផងដែរ សប្តាហ៍នេះប្រជាជនជប៉ុនមានសរុបជាង125លាននាក់តាមរបាយការណ៍នៅក្នុងឆ្នាំ2019ជប៉ុនបានបញ្ចេញឧស្ម័នកាបូនិកបំពុលទៅក្នុងបរិយាកាសប្រមាណជា 1,160 លានតោនចំណាត់ថ្នាក់ទី4ប្រទេសរុស្ស៊ីរុស្ស៊ីគឺជាប្រទេសដែលមានដែនដីស្ថិតនៅក្នុងទ្វីបអឺរ៉ុបនិងទ្វីបអាស៊ីនៅក្នុងពេលសប្តាហ៍នេះរុស្ស៊ីមានប្រជាជនសរុបជាង160សែនលាននាក់ តាមរបាយការណ៍ឆ្នាំ2019ដូចជាប្រទេសដទៃដែររុស្ស៊ីបានបញ្ចេញឧស្ម័នកាបូនឌីកបំពុលបរិយាកាសចំនួន ក្នុងពេលបច្ចុប្បន្នឥណ្ឌាមានប្រជាជនសរុប1.4 ពាន់លាននាក់ដោយសារតែឥណ្ឌាគឺជាប្រទេសដែលមានឧស្សាហកម្មរីចម្រើនកាលពីឆ្នាំ2019តែមួយឆ្នាំប៉ុណ្ណោះឥណ្ឌាបានបញ្ចេញឧស្ម័នកាបូនឌីកបំពុលបរិយាកាសចំនួន 2,660 លានតោនចំណាត់ថ្នាក់ទី2សហរដ្ឋអាមេរិកអាមេរិកជាប្រទេសដែលមានទីតាំងស្ថិតនៅលើទ្វីបអាមេរិកខាងជើង
ក៏ជាប្រទេសដែលមានអ្នកសហការអាមេរិកចម្រើនខ្លាំងផងដែរនៅក្នុងពេលបច្ចុប្បន្នសហរដ្ឋអាមេរិកមានប្រជាជនជាង330លានអ្នកតាមរបាយការណ៍នៅក្នុងឆ្នាំ2019អាមេរិកបានបញ្ចូលស្មានពលកាបូនិកចូលទៅក្នុងបរិយាកាសរបស់ផែនដីនោះ 5,416 ล้านតោនចំណាត់ថ្នាក់ទី1ប្រទេសដែលបញ្ចូលស្មានកាបូនិកជាស្មានពលទៅក្នុងបរិយាកាសច្រើនជាងគេគឺប្រទេសចិន ចិនគឺជាប្រទេសនៅក្នុងតំបន់អាស៊ីខាងកើតជាប្រទេសដែលមានប្រជាជនច្រើនជាងគេបំផុតនៅលើពិភពលោកហើយក៏ជាប្រទេសដែលមានអ្នកសហការបរិចម្រើនផងដែរនៅក្នុងពេលសប្តាហ៍នេះប្រជាជនចិនសរុបមានរហូតដល់ទៅជាង1.41ដប២ពាន់លានអ្នកយោងតាមរបាយការណ៍នៅក្នុងឆ្នាំ2019ប្រទេសចិនបានបញ្ចេញស្មានកាបូនិកដែលបានបំពុលបរិយាកាសរហូតដល់ទៅ សូមអរគុណចំពោះការទស្សនាហើយសូមកុំភ្លេចចុចចុញតេឡេក្រាមដែលមានដាក់ដំណប់ចាប់ជួរនៅក្នុងខេបឆានែលវីដេអូនេះដើម្បីទទួលបាននូវព័ត៌មានថ្មីៗក៏ដូចជាចំណេះដឹងប្លែកៗពីឆានែលនេះសូមអរគុណជួបគ្នានៅក្នុងវីដេអូក្រោយបូរីមេគង្គឡែនបានអភិវឌ្ឍគម្រោងធំទី3មេគង្គស៊ីធីដែលមានមុខផ្ទះបែបអឺរ៉ុបចំនួន 5 ប្រភេទផ្ទះគឺវីឡាឃីងវីឡាឃ្វីនវីឡាផ្លួវីឡាកូនកាត់និងផ្ទះអាជីវកម្មបង់ត្រឹម $300/month បង់រំលោះឥតកាត់ការប្រាក់រហូតដល់ 20% បង់រំលោះឥតកាត់ការប្រាក់រហូតដល់ 20% សូមតាក់ទងមកកាន់លេខ 061 955 5999 ដើម្បីសាកសួរព័ត៌មានលម្អិតបូរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ